ឲ្យយើង Pharma Cambodia គឺជាក្រុមហ៊ុនដែលឈានមុខគេក្នុងការចែកចាយឱសថនៅកម្ពុជាជាអំពីបច្ចុប្បន្នភាពនៃជំងឺកូវីដ -19 តែម្ដងដែលស្លាប់នោះគឺកើនដល់360នាក់ហើយឆ្លងកើនដល់17,200ករណីហើយបាទបើតាមអាជ្ញាធរសុខាភិបាលចិនបានប្រកាសឲ្យដឹងនៅព្រឹកនេះតែម្ដងថាចំនួនអ្នកស្លាប់ដោយសារតែវីរុសផ្លូវដង្ហើមកូវីដ -19 ថ្មីគឺបានកើនដល់360នាក់ហើយខណៈដែលមនុស្សប្រមាណជា17,200នាក់ទៀតឆ្លងនេះបើតាមការចេញផ្សាយពីសារព័ត៌មាន CNA កាលពីព្រឹកមិញនេះតែម្ដងហើយបើតាមអាជ្ញាធរសុខាភិបាលរបស់ចិនដដែលបាននិយាយការថាមានមនុស្ស57នាក់ទៀតគឺបានស្លាប់ដែលធ្វើឲ្យចំនួននេះកើនដល់360នាក់ហើយចំនួន2829នាក់ទៀតបានឆ្លងដែលជាហេតុធ្វើឲ្យអ្នកឆ្លងនៅលើសកលលោកតែម្ដងនោះគឺកើនចំនួនរហូតដល់17,200ករណីបាទហើយទៅតាមនេះជាមួយគ្នានេះដែរគឺថាមន្ទីរពេទ្យឈ្មោះថា Hu Sen San ដែលទើបតែត្រូវបានសាងសង់ឡើងនៅទីក្រុង Wuhan នៃខេត្ត Hubei របស់ចិនគឺរួមចំណែកដល់ការទទួលព្យាបាលអ្នកឆ្លងវីរុសផ្លូវដង្ហើមកូវីដ -19 ថ្មីនេះគឺបានបញ្ចប់ការសាងសង់ជាស្ថាបពររួចហើយកាលពីម្សិលមិញបាទហើយនៅក្នុងនោះដែរគឺដំណើរការសាងសង់នេះគឺបានចាប់ផ្ដើមកាលពីថ្ងៃទី25ខែមករាឆ្នាំ2020ដែលឥឡូវនេះគឺចន្លោះពី6ទៅ10ថ្ងៃតែប៉ុណ្ណោះគឺសាងសង់រួចជាស្ថាបរមន្ទីរពេទ្យ Hua Sen San នេះគឺបានទទួលលក្ខព្យាបាលជំងឺវីរុសកូវីដ -19 នៅថ្ងៃនេះហើយដោយប្រធានាធិបតីចិនលោក Xi Jinping បានស្នើឲ្យគ្រូពេទ្យយោធាប្រមាណជា1400នាក់គឺចុះទៅទទួលបន្ទុកព្យាបាលអ្នកជំងឺនៅទីនោះហើយសូមជម្រាបផងដែរថាមន្ទីរពេទ្យខាងលើនេះគឺមានចំនួនក្រែប្រមាណជា1000ក្រែហើយស្ថិតក្នុងចំណោមមន្ទីរពេទ្យបណ្ដោះអាសន្នចំនួន2ដែលចិនទើបតែសាងសង់រួចជាពិសេសគឺសម្រាប់ការវិលុកនិងការរីករាលដាលនៃវីរុសកូវីដ -19 មន្ទីរពេទ្យមួយទៀតនោះឈ្មោះថា Leishenzhen ដែលកំពុងតែស្ថិតនៅក្រោមការសាងសង់ដឡើយដែលមន្ទីរពេទ្យនេះគឺមានចំនួនប្រមាណជា1500ក្រែហើយត្រូវគេរំពឹងថានឹងអាចដាក់ឲ្យដំណើរការទទួលអ្នកជំងឺនៅថ្ងៃទី6ខែកុម្ភៈឆ្នាំ2020ខាងមុខនេះហើយបាទអលលោស្រីនេះគឺជាព័ត៌មានដែលបង្ហាញពីតុល្យកម្មចុងក្រោយនៃអ្នកដែលបានស្លាប់បាត់បង់ជីវិតដោយសារតែវីរុសកូវីដ -19 និងអ្នកដែលឆ្លងគឺសរុបប្រមាណជា360នាក់ដែលបានស្លាប់ហើយហើយអ្នកដែលកំពុងតែឆ្លងជំងឺនេះគឺមានប្រមាណជា17,200ករណីទៀតអលលោស្រីដែលនៅលើពិភពលោកតែម្ដងហើយកម្ពុជាយើងគឺមិនទាន់មានជនជាតិកម្ពុជារូបណាម្នាក់ស្លាប់ឬក៏ឆ្លងនៅវីរុសកូវីដ -19 នេះនៅឡើយទេបាទបាទ